សងសាដោយអត់សងសាដែរពេលបៃគ្នាខ្លាចជាអ្នកដទៃបងមិនដែរស៊ើបសួរសុខទុក្ខស្រីមានរឿងអ្វីក៏បងមិនសួរនោមនួលគ្នាទៅបើបងស្មោះនៅក្រៅប្រាប់អើយហើយអូនមិនលើកលែងតោមិនមែនចាំធ្វើរឿងឆ្កួតបែបនេះមកពីបងមិនស្មោះដល់ខ្លួនអើយចូលក៏សែប្រាប់តែប្រវត្តិរបស់បងឲ្យសង្សារថ្មីបងគេដឹងពីបងផ្លោះក៏សែមួយច្បាប់នឹងអងជាអ្នកភ័យចង់ចង់លោកលៀងតងដែរស្មោះជាមួយបងប្រវត្តិបងយ៉ាងណាអ្នកថ្មីមិនទាន់ដឹងបងមិនបើខំប្រឹងលាក់លៀមប្រាប់គេថាបងធ្លាប់ក្បត់អូនឲ្យគេដឹងមុនហើយត្រៀមខ្លួនឈឺចាប់សងសាដោយអត់សងសាដែរពេលបែកគ្នាខ្លាចជាអ្នកដទៃបងមិនដែរស៊ើបសួរសុខទុក្ខស្រីមានរឿងអ្វីក៏បងមិនសួរនោមនួលគ្នាទៅបើបងស្មោះនៅក្រៅប្រាប់អើយហើយអូនមិនលើកលែងតោមិនមែនចាំធ្វើរឿងឆ្កួតបែបនេះមកពីបងមិនស្មោះដល់ខ្លួនអើយចូលក៏សែប្រាប់គេប្រវត្តិរបស់បងឲ្យសង្សារថ្មីបងគេដឹងពីបងផ្លោះក៏សែមួយច្បាប់នឹងអូនជាអ្នកភ័យចង់ចង់លោកលៀងតងដែរស្មោះជាមួយបងប្រវត្តិបងយ៉ាងណាអ្នកថ្មីមិនទាន់ដឹងបងមិនបើខំប្រឹងលាក់លៀមប្រាប់គេថាបងធ្លាប់ក្បត់អូនឲ្យគេដឹងមុនហើយត្រៀមខ្លួនឈឺចាប់ចង់ក៏សែប្រាប់គេប្រវត្តិរបស់បងសង្សារថ្មីបងគេដឹងពីបងផ្លោះកាសែតមួយច្បាប់នឹងអូនជាអ្នកភ័យចង់ចង់លោកលៀងកងដែរស្មោះជាមួយបងប្រវត្តិបងយ៉ាងណាអ្នកថ្មីមិនទាន់ដឹងបងមិនបាយខំប្រឹងលាក់លៀមបោបេះដងចូលកាសែតប្រាប់គេថាបងធ្លាប់ក្បត់អូនឲ្យគេដឹងមុនហើយត្រៀមខ្លួនឈឺចាប់ចូលកសែតប្រាប់គេឲ្យដឹងប្រវត្តិបងឲ្យគេដឹងមុនហើយត្រៀមខ្លួនឈឺចាប់ចូលកសែតប្រាប់គេ
របស់បងឲ្យសង្សារថ្មីបង